ពោថ្ងៃនេះជាថ្ងៃទី24ខែឆ្នាំ2024ពោទៅវេលានេះម៉ោង8:35 នាទីយប់ម៉ោង8:35នាទីយប់ម៉ោងនៅទីក្រុងម៉ុងរ៉ាល់នៃប្រទេសកាណាដាមុននឹងចាប់ដើមធ្វើការវិភាគសូមស្ដាប់ជំរៀងប្រគិនពរមួយបទដើម្បីសក្តីសូមដើម្បីសក្តីនេះជាមួយអូI'm sorry.
មិញលឹកសូនតារាគាត់មានប្រសាសន៍មិញថាលោកអង្គឈ្មោះច័ន្ទមณีនេះហើយបពវិជាជនឲ្យដល់ទៅទាំង4ខេត្តលើឆ្លងទៅខេត្តបាត់ដំបងទៀតពួកនិយាយថាភូមិបកគោភូមិដែនមានបោះលើទៅសុកយួនពួកអានិបំដងនៅវិញមានយានដឹងវាចូលការប្រឌិតរបស់វាពួកអាត្មាចង់លឺលោកនឹងនិយាយមកថានឹងបោកព្រះហើយបោកព្រះហើយវានិយាយឧទាហរណ៍ច្រើនណាស់ពលវិជារិះអត់ស្ដាប់ពួកសម្បីព្រះពុទ្ធអង្គលោកប្រកែមានវិសុទ្ធិគុណបរិសុទ្ធបំផុតបញ្ញាគុណមានបញ្ញាលើសលោកព្រះរាជអីដឹងទៅញាណទស្សនៈដឹងរឿងពិតឲ្យមានកណ្ណាគុណគុណទាំង3ប៉ុណ្ណឹងហើយក៏ប្រពន្ធដែរថាលោកប្រកែទេហើយលោកទេជាទេជាអត់ទេពូអានឹងអ្នកនយោបាយយកទៅច័ន្ទមณีទៅប្រើឥឡូវហ្នឹងពូយកទៅប្រើកាលមុនពូយមិញចូលលោកអងធ្លាប់បួសបងអាចារ្យមានអាចារ្យមានថាខ្មែរជឿធ្លាប់ជឿប្រសងយកប្រសងទៅប្រើប៉ុន្តែអត់ជោគជ័យគឺថាអត់ជឿយួនយួនយកទៅប្រើបងអត់ជឿយួនហើយអាចារ្យមณีនេះពេលបន្ថែមមន្តអាគមគាថាឲ្យផងបានជឿពលពលពិតប្រកបមានអាចជឿទេអត់មានផ្លូវគេជឿទេដល់កុហកឆោបោកពលបានខ្មែរជឿពលហើយខ្មែរមិនក៏មិនទៅស្គាល់ដែរគួរជឿលោកហ្នឹងពលលោកប្រកែអីកែខាងអីលោកខ្លះប្រពុតធัว60ឆ្នាំ70ឆ្នាំអត់ឲ្យតម្លៃឲ្យតម្លៃអាលោកទៅមកកើតខ្ញុំដឹកបានរៀនស្អីប្រតិបត្តិអីក៏ទូមិនឃើញប្រតិបត្តិវាថាអត់មានធ្វើសដងទេហើយថាចូលព្រៃចូលព្រៃអ្នកស្រុកថាមានចូលណាទៅឃើញតែមកស្រុកមានចូលព្រៃអីវាអូអរសាបាយតាពួកនយោបាយយោទៅប្រើសាបហើយបងហើយខ្មែរនៅតែជឿអញ្ចឹងហើយមិននៅជឿជឿស្អីអានឹងមានគុណធម៌ស្អីបងសូមឲ្យព្រះពុទ្ធអង្គលោកប្រកែប៉ុណ្្នឹងហើយហើយចង់បោះបង់ធម៌ព្រះពុទ្ធចោលហើយហើយទៅជឿអាចារ្យមณีហ្នឹងហ៎ព្រះពុទ្ធមានគុណដ៏ខ្ពស់ថាសេចក្តីសុខចម្រើនវិនាសមិនមាននៅលើអ្នកដទៃទេគឺលើខ្លួនឯងព្រោះអត្តតិបាប្រ
រតបត្តិសិលសមាធិបញ្ញាដល់ខ្លួនឯងហើយធម្មទីបាយោធោជាទីពឹងពាក្យពៀនប្រាប់ពុទ្ធពោហើយតែជាលោកនឹងពោលោកបោកព្រះនឹងមានជើងអបោច្រើនណាដំបងអូលុយឱកាសទេពោតែដល់ខ្មែរជឿច្រើនបានលុយកាក់ច្រើនអស់សង្រប់លានដុល្លារឱ្យពោហើយតែជឿលោកនឹងសួរខ្មែរតែជឿនឹងជឿស្អីលោកនឹងជួយស្អីបានឲ្យឆ្លើយមកឲ្យឆ្លើយឲ្យខ្មែរខ្មែរតែជឿនឹងឲ្យឆ្លើយមកជឿលោកនឹងលោកប្រកែស្អីខាងអីហាមុនអាគុំគេថាជាការបោកប្រាស់ទេព្រះលោកបន្តសែតឲ្យកុំឲ្យជឿមុនអាគុំគេថាការបន់សន់បួងសួងជាវិបត្តិអបសកទៅជឿកម្មនិងផលរបស់កម្មតែខ្លួនបានសាងអត់មានតែជឿអញ្ចឹងទេហើយខ្មែរអបមស្ដាប់ការពុទ្ធសាសនាយូរហើយនៅតែជឿខុសអញ្ចឹងព្រោះតែជឿអត់មានការពិចារណាប្រាប់ហើយប្រាប់អត់ស្ដាប់អត់ស្ដាប់ទៀតភ្លុកទឹកភ្លុកលេខនឹងជឿហើយពួក MMO MMO ខ្លះនេះដើរថតចុះឡើងចុះឡើងហើយតែជឿជាងមានខ្វះអ្នកប្រាជ្ញតែខ្មែរមិនទៅបីខ្មែរក្រុមធ្វើកត់លោកក៏នៅសល់ខ្លះឲ្យលោកហ៊ានបន្តមានអ្នកប្រាជ្ញចេះដឹងពុទ្ធសាសនាច្បាស់អត់ព្រមជឿអត់ព្រមទៅសួរទៅជឿលោកអលិអលក់ហ្នឹងបើជឿទៅទៅស្មើអត់ខត់ទេលេងខត់តែពួកខត់អត់បានអត់អត់ស្ដាប់និយាយធោះឲ្យស្ដាប់តែអត់ស្ដាប់នៅតែជឿផ្លូវខុសពួកយកពាក្យពុទ្ធមកប្រើប្រាប់ហើយក៏អត់ស្ដាប់ទៅជឿទីទៅមាននឹងមានគុណធម៌អីតែគួរជឿស័ក្តិសិទ្ធអីទៅតែមើលរូបនឹងមើលរូបបែបម៉េចហើយព្រះមានមកណោបតៃពិដកសត្តកាពីរោព្យាបាលរោគផ្លូវចិត្តមកណោអត់រៀនសូត្រអិទ្ធិយាលោកប្រេះផ្ដាស់យ៉ាងហើយពួកអ្នកនយោបាយយកទៅប្រើពួកចង់អស់ផ្លូវហើយអ្នកនយោបាយហូចង់អស់ផ្លូវហើយតែជឿអ្នកប្រេះផ្ដាស់ចឹងធ្វើម៉េចកែមិនឡើងធ្វើម៉េចបើខ្មែរនៅជឿយើងថាមិនមានស័ក្តិសិទ្ធិអីទេឈឺទៅពេលទៅវិទ្យាសាស្ត្រគេហៅឃើញថ្នាំព្យាបាលរោគទៅពេលទៅបើខូចផ្លូវចិត្តធោប្រពុតមានទៅអប់រំបៀបម៉េចមានអ្នកចេះដឹងព្រោះទស្សនសមាធិបញ្ញាមានមានគ្រប់ទោះពុទ្ធសាសនាមានគ្រប់សពទាំងអស់អត់ព្រមជឿពុទ្ធសោះហើយជឿលោកប្រទេសប្រាស់អញ្ចឹងហ៎ធ្វើម៉េចបងនិយាយមិនស្ដាប់ផ្សេងមិនស្ដាប់អញ្ចឹងមានអោយពុទ្ធបានថាវាខ្លាចខាតនេះខាតប្រយោជន៍ជឿខុសអញ្ចឹងខាតខូចប្រយោជន៍អីប្រាប់អត់ស្ដាប់ព្រោះប្រាប់អត់មិនកំប៉ាំស្ដាប់អ្នកចេះទាំងមកកណោប្រាប់ដែរប្រាប់អត់ស្ដាប់ខ្មែរនៅតែជឿខុស
សៀវភៅ develop ហ្នឹងពួកអឺមានមិនគ្រប់ទឹកទេមនុស្សអត់គ្រប់ទឹកទេគេគ្រប់ទឹកគេមិនដែលផ្សាយចឹងទេមុនអាគុំគាថាទៅទៅទៅបានជាបើបានអីបើបានអីមិនបាច់តស៊ូអីទេទឹកដីមកបោះហើយមានមុនអាគុំគាថានឹងជួយបានទេអត់មិនជួយបានទេមានតែការតស៊ូទេបានទៅរួចបើគ្មានការតស៊ូទៅមួយទេពូហើយតែជួយលោកអលេអឡោះហ្នឹងពូលោកអត់មានរៀនសូត្រអីប្រតិបត្តិអីច្បាស់លោកអត់ទេទៅជឿអបិយជំនឿបនសន់បួងសួងទៅអាគុំគាថាទៅបាត់ជាបាត់ចុះពូទោះមកតែនឹងជឿមង្គលភ្ញាក់ផលត្រូវជឿកម្មនិងផលរបស់កម្មអត់មានតែជឿអញ្ចឹងទេអត់វិបត្តិបាសក់សៅមងត្រៃសន្តគុំទៀតពូប្រាប់ឲ្យរៀបខ្មែរប្រាប់ស្រាប់នឹងធ្វើម៉េចយើងភ្លុកទៅភ្លុកដីអញ្ចឹងអស់លុយអស់កាក់ខាតពេលខាតវាជំងឺអំពើមើលវាធ្ងន់ទៅធ្ងន់ទៅកែលែងឡើងប្រយបើជឿមន្តអាគមគាថារបៀបហ្នឹងហ៎និយាយអីក៏ស្ដាប់និយាយប្រាប់ហើយក៏អត់ស្ដាប់ហើយនៅតែជឿបង្គោលភ្ញាក់ផលយើងអានេះប្រកែអានោះប្រកែសាសសាសស្អីមកគ្មានស្អីសូមឲ្យប្រពុតលោកលោកមិនថាលោកគោលប្រកែលោកបរិសុទ្ធបញ្ញាខ្ពស់បំផុតលោកមិនដែលខុសថាគាត់ជួយតែឯងចេះចេះអត់ជឿតថាគាត់ទៅមកតថាគាត់ប្រពន្ធដែលឲ្យតម្លៃអញ្ចឹងទេថានឹងមានស័ក្តិសិទ្ធិអត់មានជួយអីបានទេនៅលើអំពើរបស់ខ្លួនទេអត់ព្រមដកខ្លួនចេញនៅភ្លុកទឹកភ្លុកដីទៅជឿអញ្ចឹងហ៎ហើយបានអីឥឡូវហ្នឹងជឿនឹងបានអីបើអត់ស្ដាប់ចង់ឈប់បាបឲ្យទៅយើងចូលងប់ចឹងងប់ទៅនឹងមិននិយាយលេងស្ដាប់គ្នាហើយហើយជឿពួកអ្នកនយោបាយយុទ្ធប្រើហើយទៅជឿអ្នកនយោបាយចឹងបងអ្នកនយោបាយទល់ច្រកតែយកសាសនាទៅប្រើបងឥឡូវធ្វើម៉េចដល់ម្លឹងនៅបរោយទៅនិយាយអត់ស្ដាប់អូសម្បត្តិសូមជម្រាបសួរលោកអ្នកនាងដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃពុទ្ធទី21ខែសីហាឆ្នាំ2024នេះរួមមានក្រុមដីកម្ពុជានឹងបាត់បង់តចំនួនបើគ្មានចរន្តជំរុញមេឃនាំឲ្យគោរពរដ្ឋធម្មនុញ្ញនោះទេអ្នករងគ្រោះឲ្យមេឃនាំពង្រឹងយុទ្ធសាស្ត្រសង្គមកុំឲ្យពួកគេបន្តស្លាប់ក្រោមដៃអុកញ៉ា
សហគមន៍ជនជាតិដើមខេត្តមណ្ឌលគិរីបារម្ភពីអនាគតកូនចៅជំវិញការអភិវឌ្ឍខ្វះតម្លាភាពទៅណាបាទទៅណាបាទប៉ះសៃមីដល់មិនប៉ះស្អីទេទេណាបាទអូអើជិះខូចពេលបន្តិចបងទៅណាបាទ
ញុំបាទប៉ុលសម្បត្តិសូមជម្រាបសួរលោកអ្នកនាងដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ VOD ជាទីមេត្រីមេតិការពុទ្ធថ្ងៃពុទ្ធទី21ខែសីហាឆ្នាំ2024នេះរួមមានអ្នកខ្លោមើលថាទឹកដីកម្ពុជានឹងបាត់បង់តចំនួនបើគ្មានចរន្តជំរុញមេរិកនាំឲ្យគោរពរដ្ឋធម្មនុញ្ញនោះទេអ្នករងគ្រោះឲ្យមេរិកនាំពង្រឹងយុទ្ធសាស្ត្រសង្គមឲ្យបន្តស្លាប់ក្រោមដៃអង្គញាឆោបោកសហគមន៍ជនជាតិដើមខេត្តមណ្ឌលគិរីបារម្ភពីអនាគតកូនចៅជំវិញការអភិវឌ្ឍខ្វះតម្លាភាពរួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទប៉ុលសម្បត្តិសូមជូនព័ត៌មានពិស្ដាបាទលោកអ្នកនាងជាទីមេត្រីវិបត្តិបំណុលការបែកបាក់ជាតិលំហូរនិគមយួនរួមទាំងការគម្រាមកំហែងបូរណភាពទឹកដីកម្ពុជាត្រូវបានប្រមាថថានឹងក្លាយជាជំងឺរ៉ាំរ៉ៃតចំនួនក្នុងសង្គមខ្មែរបើគ្មានចរន្តដាក់សម្ពាធឲ្យមេរិកនាំតម្រង់ទិសអធិស្ឋានដើម្បីតម្រង់ទិសមេរិកនាំឲ្យដកខ្លួនពីនយោបាយមកចតាវៀតណាមវិលទៅរកការគោរពរដ្ឋធម្មនុញ្ញទេសូមស្ដាប់សេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅវិបត្តិបំណុលការបែកបាក់ជាតិលំហូរនិគមយួនរួមទាំងការគម្រាមកំហែងបូរណភាពទឹកដីកម្ពុជាត្រូវបានប្រមាថថានឹងចម្រៃតចំនួនក្នុងសង្គមខ្មែរបើគ្មានចរន្តដាក់សម្ពាធតម្រង់ទិសមេរិកនាំកម្ពុជាឲ្យដកខ្លួនពីនយោបាយបម្រើមហិច្ឆតាវៀតណាមវិលទៅគោរពរដ្ឋធម្មនុញ្ញនោះទេតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអាននិយាយប្រាប់ VOD នៅថ្ងៃទី21សីហានេះថាអត្តពលយុននាពេលនេះបានចាក់ឫសយ៉ាងជ្រៅក្នុងស្រទាប់មេរិកនាំបកកណ្ដាលអំណាចទាំងវិស័យសេដ្ឋកិច្ចរួមទាំងការបង្ហូរជនអន្តរប្រវេសន៍យួនខុសច្បាប់និងបញ្ជ្រាបជនជាតិគេចូលនៅក្នុងទូនីតិធំធំក្នុងស្ថាប័នជាតិសំខាន់សំខាន់មួយចំនួនទៀតរបស់កម្ពុជាទៅផងលោកគូបញ្ជាក់ថាជាស្ដែងជនជាតិយួនម្នាក់ឈ្មោះថាត្រាំងវ៉ាន់ធាំងត្រូវបានតែជាសាគណៈកម្មាធិការជាតិកោតហៅកាត់ថាកោជបបន្ទាប់ពីទទួលបានសិទ្ធិខ្មែរដោយកែឈ្មោះទៅជាលោកចិនសរិនមួយវិញទៀតលោកសុកគង់មានដើមកំណើតជាជនជាតិវៀតណាមបច្ចុប្បន្នទទួលតំណែងជាអុកញ៉ាជាស្ថាបនិកក្រុមហ៊ុន Sokimic Group និងក្រុមហ៊ុនសុខាហូតែលដែលបាននឹងកំពុងដឹកនាំគម្រោងវិនិយោគអភិវឌ្ឍលើភ្នំបូកគោបន្ថែមទៀតការនេះលោកអ៊ុំសំអាតបារម្ភថាកម្ពុជានឹងបាត់បង់អធិបតេយ្យភាពបូរណភាពទឹកដីហើយនឹងមានវាសនាដូចប្រទេសចម្ប៉ានិងកម្ពុជាក្រោមទី2បើជនជាតិយួនរស់នៅដីកម្ពុជាកាន់តែច្រើនទៅជាតិខ្មែរឬមុខតំណែងធំធំក្នុងជួរមន្ត្រីរាជការបែបនេះបន្ថែមពីនេះលោកសំអាតស្ដីបន្ទោថាលោកហ៊ុនសានជាអ្នកបម្រើមហិច្ឆតាឲ្យយួនហ៊ានកាត់ទឹកដីឲ្យយួនបង្ហូរនិគមយួនបង្កើតឲ្យមានសមាគមយួន25ខាត់ក្រុងលើទឹកដីកម្ពុជាជាពិសេសហ៊ានផ្ដល់ដីសម្បត្តិតាមព្រំដែនជាង24ម៉ឺនហិកតា99ឆ្នាំឲ្យយួននិងគម្រោងដាក់ខាត់ប្រាំគឺហ៊ានបន្ថែមទៀតឲ្យយួនគ្រប់ក្រងក្រុមឡើងដើម្បីអភិវឌ្ឍរួមគ្នាជាគោលធនៈមួយសម្រាប់ពលរដ្ឋភាពទឹកដីរបស់យើងនៅពេលអនាគតនៅពេលដែលរដ្ឋាភិបាលអូកូនេះបំរើឲ្យមហិច្ឆតារបស់យួនហើយតាមនិយាយឲ្យខ្លីទៅគឺតកូនហ៊ុនហ្នឹងគឺជាអាយ៉ងយួនតែម្ដងជួនក្បត់ជាតិកាត់ដីឲ្យយួនហើយជាអាយ៉ងយួនទៀតអញ្ចឹងបំរើមហិច្ឆតារបស់យួនក្រោយជានៅខ្លាយទៅជាកម្ពុជាក្រោមទី2សន្តិយើងមិនបានទម្លាក់តកូនហ៊ុនពីការកាន់អំណាចនោះទេព្រោះហ្នឹងហើយលោកសែនបានកាន់អំណាចដោយសារយួនត្រូវធ្វើអ្វីៗដើម្បីបម្រើមហិច្ឆតាយួនបើតាមលោកអ៊ុំសំអានចំណុចទាំងនេះសបញ្ជាក់ថាអត្តពលយួនកំពុងចាក់ឬយ៉ាងជ្រៅក្នុងស្រទាប់មេរិកនាំបកកណ្ដាលអំណាចទាំងជួររដ្ឋាភិបាលនិងវិស័យឯកជនបើប្រមិនលឹក
ជំរុញមេរឹកនាំកម្ពុជាឲ្យងាកមកស្ដារប្រព័ន្ធប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សតបតាមស្មារតីរដ្ឋធម្មនុញ្ញនោះទេប្រធានសហព័ន្ធខ្មែរអូស្ត្រាលីសាជីវកម្មនិងជាអតីតតំណាងរាស្ត្រអូស្ត្រាលីមានដើមកំណើតខ្មែរលោកហុងលឹមលើកឡើងប្រហាក់ប្រហែលគ្នាដែរបើតាមលោកហុងលឹមមេរឹកនាំគ្រួសារហ៊ុនកំពុងវាជាឈានទៅរករណ្ដៅមរណៈនៃប្រទេសកម្ពុជាដោយកម្ពុជាក្រោមគណៈការអនុវត្តច្បាប់បន្តប្រវេសនៅមានភាពធូររលុងនៅឡើយយ៉ាងណាលោកផ្ដោតជាយោបល់ថាមានតែកម្លាំងសាមគ្គីគ្នាជាធ្លុងមួយរបស់ប្រជាខ្មែរទេទើបអាចដំណោះស្រាយមេរឹកកម្ពុជាឲ្យងាកទៅគោរពរដ្ឋធម្មនុញ្ញដោះស្រាយបញ្ហាទឹកបញ្ហាបូរណភាពទឹកដីបានបន្ថែមពីនេះលោកហុងលឹមនិយាយថាជនផ្ដាច់ការនៅលើពិភពលោកមិនអាចរក្សាអំណាចបានយូរនោះទេដរាបណាកម្លាំងពលរដ្ឋស្រុកគ្នាស្រ័យទៀនទាយុទ្ធធរព្រមគ្នានោះលោកអនសែនគាត់ថាគាត់ការពារផលយោសួនពលអាយុនឹងប៉ុន្មានយើងអត់មានហេតុហាមាត់ហ៊ានថាទៀមទាឬក៏ហ៊ានធ្វើអីទៅប្រឆាំងយួនដែលគុំម្ដងមកយួនទេហើយយួនគេធ្វើពីអង់គ្លេសថា very subtle ធ្វើយ៉ាងថ្នាក់ថ្នមយ៉ាងស្ងាត់ស្ងៀមយ៉ាងជ្រួតជ្រាបយ៉ាងសន្សំសន្សំគឺថាវាហើយវាចិត្តទៅមុខអង្កលឡើងកម្មទីហាមចេញដល់ហើយគេធ្វើឲ្យយើងមានទម្លាប់នឹងតែដូចនៃអានេះជានេះជាពាក្យគុណគេហើយយួនគេតែកានចឹងរបៀបទៅអាចទៅដើមគ្នារស់100លានអ្នកហ្នឹងហើយយើង5 10លានអ្នកយើងមើលឃើញមកវាហ៊ានទឹកមកខាត់គឺថាចង់បានទៅនឹងរដ្ឋមន្ត្រីកម្ពុជាសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាលោកប៉ែនសវណ្ណធ្លាប់ទម្លាយសានជីអាយ៉ងវៀតណាមខុបខិតជាមួយវៀតណាមបង្ហូរនិគមយួនមករស់នៅលើទឹកដីកម្ពុជានិងកាត់ដីឲ្យយួនតបតាមការចង់បានរបស់មេរឹកនាំយួនដោយលោកអះអាងថាប្រព័ន្ធដឹកនាំរដ្ឋនៅកម្ពុជាត្រូវបានរៀបចំដោយបកកុម្មុយនីសយួនគឺនរណាចង់ដឹកនាំកម្ពុជាត្រូវធ្វើតាមគោលនយោបាយយួនអនុញ្ញាតឲ្យមាននិគមយួនរស់នៅលើទឹកដីខ្មែរនិងត្រូវកាត់ទឹកដីមួយផ្នែកឲ្យយួនជាថ្នូរនឹងការដឹកគុណយួនគេប្រើសបាខ្ញុំនឹងមិនមកណាហើយតើបើគេចង់យកទិញនេះខ្មែរចង់ឲ្យខ្ញុំដឹកនាំតាមគោលយោបាយរបស់គុំនេះហើយខ្ញុំមិនធ្វើបើចឹងហ៊ុនសែននេះតែចលនារបស់បាក់ក្រុមមានលោកចាន់ស៊ីរអយុលបងហើយខ្ញុំនឹងជាប់គុំអង្គនឹងអស់10ឆ្នាំ50ពីថ្ងៃអត់ដល់ឆ្លាតបាត់ទៅទេខ្ញុំយឹមនេះបងមកជាថ្ងៃនឹងគុំអត់ដល់ហ៊ុនសែននេះថាគេនៅសង្គមជាតិខ្ញុំបានបញ្ញាសូមទូលខុសត្រូវពេលកាលណាសេចក្ដីហើយខ្ញុំជាក្រុមមកថាខ្មែរឆ្នាំខ្មែរចាក់ផុតពីរបបប្រៃកុសហើយខ្មែរហំដួលរំដួលរំមែនកងតាប់ជួនដល់ឃើញខ្មែរហំដួលរំមើលបានទឹកដីខ្មែរពេលហ្នឹងយ៉ាងណាក្ដីអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនបូណាបាននិយាយថាការដឹកនាំរបស់លោកហ៊ុនសែនមិនបានធ្វើឲ្យបាត់បង់ទឹកដីសូម្បីតែ1មីលីម៉ែត្រទៅប្រទេសជិតខាងនោះទេយុទ្ធសាស្ត្រការពារបូរណភាពទឹកដីរបស់ថ្នាក់ដឹកនាំយើងណាបាទទី1គឺចាប់ផ្ដើមពីជំហរមើងម៉ាត់ច្បាស់លាស់ដាច់ខាតរបស់ថ្នាក់ដឹកនាំបាទសម្ដេចតេជោនាយករដ្ឋមន្ត្រីឥឡូវនេះសម្ដេចទឹកប្រដីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីយើងទាំងអស់គ្នាបានឮដឹងច្បាស់គឺអំពីជំហរមើងម៉ាត់ណាស់ក្នុងការការពារទឹកដីការពារអធិបតេយ្យភាពជាតិយើងធ្លាប់ឮសម្ដេចតេជោក៏ដូចជាសម្ដេចទឹកប្រដីនិយាយម្ដងហើយម្ដងទៀតថាកម្ពុជាមិនយកអធិបតេយ្យភាពជាតិទៅដោះដូរនឹងជំនួយបរទេសឬក៏ការអនុគ្រោះពន្ធណាមួយពីបរទេសជាដាច់ខាតបន្ថែមពីនេះលោកអ៊ំសមានឲ្យដឹងទៀតយោងតាមរបាយការណ៍ក្រសួងមហាផ្ទៃចុះថ្ងៃទី30មិថុនាឆ្នាំ2019រដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនសែនបានផ្ដល់បានស្នាក់នៅអចិន្ត្រៃយ៍ឲ្យជនជាតិវៀតណាមជាង 80,000 នាក់ដោយក្នុងចំណោម 80,000 នាក់នោះមានជនជាតិវៀតណាម 80,000 នាក់ជាជនអន្តរប្រវេសន៍ខុសច្បាប់ដែលបានរស់នៅលើទឹកដីកម្ពុជាយ៉ាងណាក្រុមប្រំពំបន្ទាត់មេត្រា440ចែងថាអង្គភាពប្រកុលឲ្យរដ្ឋបរទេសឬប្រ
ភ្នាក់ងារបរទេសនៅដែនដីទាំងស្រុងឬមួយផ្នែកជាអំពើក្បត់ជាតិត្រូវផ្ដន់ទាទោសដាក់ពន្ធនាគារអស់មួយជីវិតខ្ញុំបាទប៉ុលសម្បត្តិ VOD បាទលោកនាងជាទីមិត្តក្រុមកម្ដៅ CLV មន្ត្រីបកស្រាយថាលោកសខេងគ្មានមហិច្ឆតាចង់ធ្វើជានាយករដ្ឋមន្ត្រីចំពេលដែលប្រធានគណៈបកកណ្ដាលអំណាចលោកហ៊ុនសែនកំពុងជាប់ដៃទប់ទល់នឹងចរន្តទៀមទីឲ្យដកខ្លួនពីគម្រោង CLV នោះមន្ត្រីបានចេញមុខបញ្ជាក់ថាលោកសខេងដែលជាអនុប្រធានគ្មានមហិច្ឆតាចង់ធ្វើជានាយករដ្ឋមន្ត្រីដោយការលើកឡើងនោះទេខុតតការឡាយលោកសខេងនិយាយក្នុងលិខិតចុះថ្ងៃទី20សីហានេះថាលោកសខេងអនុប្រធានគណៈបកប្រជាជនកម្ពុជាដែលធ្លាប់ឆ្លងកាត់អាជីពជាអ្នកនយោបាយជាង50ឆ្នាំគ្មានមហិច្ឆតាចង់ខ្លាចជានាយករដ្ឋមន្ត្រីនេះពេលខាងមុខដោយការលើកឡើងនោះទេការបរិស័ទនេះជាការឆ្លើយតបទៅនឹងអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនបានបញ្ចេញមតិនៅលើបណ្ដាញសង្គម Facebook ថាលោកជាបេក្ខភាពនាយករដ្ឋមន្ត្រីថ្មីរបស់កម្ពុជាបន្ទាប់ពីនាយករដ្ឋមន្ត្រីចាស់ចុះចេញពីតំណែងប្រសាទរនឹងចង់ឃើញខ្មែររួមរងគ្នាតែមួយនិងខ្លះទៀតគ្រប់គ្រងលោកសောខេង 100% ជានាយករដ្ឋមន្ត្រីកម្ពុជាការបរិស័ទរបស់មន្ត្រីខុតការឡាយរបស់លោកសောខេងនេះចំពេលការរងនាំរបស់លោកហ៊ុនសែនកំពុងរងការចោទថារំលោភរដ្ឋធម្មនុញ្ញយ៉ាងធ្ងន់ធ្ងរតាមរយៈរំលាយប្រព័ន្ធពហុបក្សរំលោភសិទ្ធិមនុស្សបំបែកបំបាក់ជាតិបំរាមហិច្ឆតាវៀតណាមលើទឹកដីខ្មែរតាមរយៈដាក់ខាត់4ក្នុងគម្រោង CLV ជាដើមបានលោកនាងជាទីមិត្តអ្នកចាញ់បោកក្រុមហ៊ុនរបស់អតីតអង្គការហ៊ីកំហុងជំរុញឲ្យមានរងនាំអន្តរាគមឲ្យក្រុមហ៊ុនសងលុយពួកគេវិញក្រោយរងសម្ពាធផ្លូវចិត្តពីធនាគារអសិស្រ័យផ្លូវច្បាប់ពីធនាគារធ្វើឲ្យអ្នកខ្លះជួបវិបត្តិផ្លូវចិត្តដែលជាក្តីបារម្ភថាបញ្ហានេះនឹងជំរុញឲ្យមានអ្នកស្លាប់ច្រើនអ្នកបន្ថែមទៀតសូមស្ដាប់សេចក្តីរីការរបស់លោកសានសច្ចៈដូចតទៅក្រុមអ្នកចាញ់បោកអតីតអង្គការហ៊ីគីមហុងជំរុញឲ្យមេដឹកនាំពន្លឿនយុត្តិធម៌ជុំវិញវិបត្តិបំណុលដោយនិយាយថាធ្វើយ៉ាងណាកុំឲ្យពួកគេស្លាប់ជាបន្តបន្ទាប់ដោយសារតែការពន្យារពេលរបស់អ ுக ្រិតជនពួកអង្គការឆោបោកការទៀមទានេះក្រោយអ្នកចាញ់បោកក្រុមហ៊ុនពិភពដីមាសស្លាប់4អ្នកហើយក្នុងនោះ2អ្នកធ្វើអត្តឃាតដោយចងកនិង2អ្នកទៀតស្លាប់ដោយសារវិបត្តិផ្លូវចិត្តក្រោមសម្ពាធបំណុលគិតត្រឹមខែមេសាឆ្នាំ2024ក៏ប៉ុន្តែរយៈពេលប្រមាណ4ខែចុងក្រោយនេះជនរងគ្រោះប្រាប់ VOD ថាចំនួនអ្នកស្លាប់បានកើនឡើងជនរងគ្រោះម្នាក់លោកឆាយខៅបានប្រាប់ VOD ថាលោកបានចាញ់បោកក្រុមហ៊ុនពិភពដីមាសរបស់អតីតអង្គការហ៊ីគីមហុងអស់ថវិកាចំនួន 16,000 ដុល្លារអាមេរិកដែលលោកបានខ្ចីធនាគារយកទៅវិនិយោគប្រពន្ធបន្តថាបច្ចុប្បន្នលោកគ្មានលុយព្យាបាលជំងឺប្រចាំកាយទេថែមទាំងកំពុងរួមរិតដោយការភ័យព្រួយពីបញ្ហាបំណុលដែលថាវិបត្តិនេះអាចនឹងធ្វើឲ្យលោកប្រឈមបាត់បង់ជីវិតបារតាភិបាលមុនពលឿនអន្តរាគមឲ្យអតីតអង្គការហ៊ីគីមហុងសងលុយមកគាត់វិញសូមស្នើទៅរដ្ឋាភិបាលមែនក៏ឲ្យរដ្ឋាភិបាលសម្ដេចជួយដោះស្រាយឆាប់ឆាប់ហ្នឹងបើលោកវាមិននេះវាអត់លោកខ្ញុំមកវាមិនបានស្គាល់លុយមកវិញខ្ញុំចង់ដឹងតែប៉ុណ្្នឹងឯងព្រោះឯងខ្ញុំមកថ្ងៃចាប់តិចថ្ងៃយ៉ាំតិចដល់លេងរួចហើយណាឡើងខွန်းអាលេសលាក់ដៃសលាក់ជើងដល់លេងរួចហើយណាគួយគាត់ជើងអត់កើតហងអូនឈោចូលមិននឹងហ៎ជន់រងគ្រោះម្នាក់ទៀតលោកចាន់ធឿនប្រាប់វីឌីថាលោកត្រូវបង់ធនាគារជាង500ដុល្លារក្នុងមួយខែក្រោយចាញ់បោកក្រុមហ៊ុនពិភពដីមាសចំនួន 20,000 ដុល្លារដោយលុយនោះបានមកពីការយកប្លង់ដីទៅបញ្ចាំនៅធនាគារលោកបន្តថាដោយសារតែគ្មានលុយបង់សងទៅម្ចាស់បំណុលវិញបុគ្គលិកធនាគារបានប្រមាណដាក់ពាក្យបណ្ដឹងតាមផ្លូវច្បាប់ដែលធ្វើឲ្យលោករស់នៅទាំងពិបាកចិត្តដែលថាវិបត្តិបំណុលនិងបញ្ហាផ្លូវចិត្តនេះកំពុងគំរាមដល់ជីវិតរបស់លោកចាញ់ស្គួតអស់អ្នកខ្លះឆ្លាប់បានឆ្លាប់ដោយសារក្រុមហ៊ុនពិភពដីមាសនេះគឺតាមខ្ញុំស្ដឹងព័ត៌មានរៀងៗជិត10អ្នកអស់
បាទតែការឆ្លាប់ហើយនៅការអ្នកឈឺបាទនៅដេកពៀតអត់លុយអុយពៀតអញ្ចឹងច្រើនអ្នកទៀតតែការឈឺចាប់ប្រកបហើយរូបខ្ញុំស្ដល់ក៏ពិបាកដែរហើយថ្ងៃនេះគឺពិបាកណាស់បាទណាលោកគ្រូបាទមានទៀនដោយសារណាតនេគាណាដោយសារក្រុមគ្រួសារកើតទុកបាទអត់ដែលយើងភំខ្លួនតឋានៈនឹងទេយ៉ាងណាក្ដីក្នុងពិធីបង្ហាញសមិទ្ធផលរយៈពេល1ឆ្នាំរបស់រដ្ឋាភិបាលថ្មីនៅថ្ងៃទី19ខែសីហាប្រធានក្រុមអ្នកណែនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកប៉ែនបូណាបានថ្លែងថារដ្ឋាភិបាលអាណត្តិទី7នេះបានដាក់ចេញយន្តការគាំពារប្រជាពលរដ្ឋក្នុងនោះមានទាំងការជួយស្ដារសេដ្ឋកិច្ចពលរដ្ឋដែលជួបការលំបាកផងដែររាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដឹកនាំដោយសម្ដេចអធិបតីហ៊ុនម៉ាណែតមានមហិច្ឆតាខ្ពស់ធំធេងណាស់ហើយហ៊ានដាក់ចេញគោលនយោបាយមួយដ៏ធំដើម្បីជួយប្រជាពលរដ្ឋយើងទី1គឺធានារ៉ាប់រងផ្នែកសុខភាពសំខាន់ណាស់សុខភាពបាទទី2ធានាឲ្យបងប្អូនគ្រប់គ្នាឲ្យតែខ្មែរមានមុខជំនាញហើយនឹងការងារប្រាក់ចំណូលទី3អំពីជួបគ្រោះអាសន្នធម្មជាតិក្តីវិបត្តិសុខភាពសាធារណៈវិបត្តិម៉ាក្រូសេដ្ឋកិច្ចរៃវត្ថុរដ្ឋជួយគាំពារកសិករក៏រដ្ឋជួយគាំពារអញ្ចឹងបានន័យថាសពគ្រប់ទាំងអស់ឥតល្អន់សឹកតែជួយប្រជាពលរដ្ឋរដ្ឋធម្មនុញ្ញមាត្រា35ចែងថាសេចក្តីស្នើទាំងឡាយរបស់ប្រជាពលរដ្ឋត្រូវបានទទួលការពិនិត្យនិងដោះស្រាយយ៉ាងម៉ត់ចត់ពីអង្គការរដ្ឋអ្នកឃ្លាំមើលបញ្ហាសង្គមនិងសិទ្ធិមនុស្សលោកសឹងសែនករណាចាត់ទុកការអូសបន្លាយពេលរោគយុតិធធឲ្យជន់រងគ្រោះដែលបានចាញ់បោកអតីតលោកញ៉ាហ៊ីគឹមហុងនេះបញ្ជាក់ថារដ្ឋាភិបាលមិនបានបំពេញកាតព្វកិច្ចដោះស្រាយបញ្ហាពលរដ្ឋនោះទេក្នុងន័យនេះលោកថាមានតែប្រជាពលរដ្ឋដែលរងគ្រោះហ៊ានងើបតវ៉ារួមគ្នាដោយប្រើប្រាស់សិទ្ធិរបស់ខ្លួនស្របតាមច្បាប់នោះទេទើបជាផ្នែកមួយអាចដាក់សម្ពាធឲ្យមេដឹកនាំបំពេញតួនាទីស្របតាមស្មារតីរដ្ឋធម្មនុញ្ញការពារផលប្រយោជន៍របស់ប្រជាពលរដ្ឋបានបសិនជាមានច្បាប់ហើយមិនអនុវត្តទៅលើអ្នកមានលុយមានអំណាចអាហ្នឹងចង់មិនចង់សង្គមនឹងលែងមានទំនុកចិត្តទៅលើច្បាប់ហើយប្រជាពលរដ្ឋអាចនឹងបះបោរទាមទារតវ៉ាឲ្យអ្នកដែលមានទូនាទីឲ្យអ្នកដែលរំលោភបំពានទៅលើអ្វីដែលពួកគាត់ប៉ះពាល់អីទាំងអស់ហ្នឹងឲ្យទទួលខុសត្រូវទៅលើអំពើរបស់ខ្លួនអញ្ចឹងក្នុងនឹងដែរប្រជាពលរដ្ឋខ្លួនឯងដែលជាអ្នករងគ្រោះនឹងគួរតែមានភាពសកម្មហ៊ានក្រោកទាមទារតវ៉ាឲ្យសកម្មឡើងធ្វើយ៉ាងណារួមគ្នាសហការគ្នាទៅទាមទារតវ៉ាដល់ស្ថាប័នដែលទទួលខុសត្រូវទាំងអស់ហ្នឹងអតីតលោកញ៉ាហ៊ីគឹមហុងត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី7ខែសីហាឆ្នាំ2023ពីបទឆបោកក៏ប៉ុន្តែត្រូវបានដោះលែងវិញនៅខែវិច្ឆិកាឆ្នាំ2023ក្រោយសន្យាលក់ទ្រព្យសម្បត្តិសងលុយពលរដ្ឋក៏ប៉ុន្តែពេលបាននៅក្រៅឃុំលោកមិនបានសងលុយជន់រងគ្រោះតាមការសន្យានោះទេបើតាមជន់រងគ្រោះប្រាប់វីឌីថាបច្ចុប្បន្នមានអ្នកដាក់ពាក្យប្តឹងអតីតរដ្ឋាភិបាលនេះចំនួន1094នាក់ដែលសរុបជាទឹកប្រាក់ចាញ់បោកជាង27លានដុល្លារអាមេរិកខណៈមានជនរងគ្រោះសរុប8000គ្រួសារបាត់បង់ថវិកាប្រមាណ400លានដុល្លារអាមេរិករយៈពេលប្រមាណឆ្នាំចុងក្រោយនេះក្រុមអង្គការមួយចំនួនដែលផ្ទុះរឿងអាស្រូវបោកប្រាស់ពលរដ្ឋដែលរួមមានដូចជាអតីតរដ្ឋាភិបាលហ៊ីគឹមហុងជាសារ៉នលេងចាន់ណានិងអង្គការលេងនវត្រាជាដើមសុតសឹងតែធ្លាប់បានជួយលុយទៅកាន់រដ្ឋាភិបាលនិងជ្រោកក្រោមអាវគណៈបកប្រជាជនកម្ពុជាការសិក្សាផ្នែកវិទ្យាសាស្ត្ររកឃើញថាប្រព័ន្ធដឹកនាំដែលអ្នកកាន់អំណាចមានអំណាចខ្លាំងគ្រប់គ្រងស្ថាប័នកម្ពុជារបស់ជាតិដែលរួមមានតុលាការនិងរដ្ឋសភាជាដើមពួកគេអាចបដូរច្បាប់ឬប្រើច្បាប់ជាឧបករណ៍ដើម្បីការពារផលប្រយោជន៍ក្រុមគ្រួសារនិងបកពួកខ្ញុំសែនសច្ចៈ VOD បាទលោកនាងជាទីមេត្រីគម្រោងធ្វើសមាជវិសាមញ្ញរបស់គណៈបកកម្លាំងជាតិត្រូវបានទប់ស្កាត់ជាលើកទី2គម្រោងធ្វើសមាជរបស់គណៈបកកម្លាំងជាតិដើម្បីផ្លាស់ប្ដូរក្បាលម៉ាស៊ីនដឹកនាំត្រូវបានទប់ស្កាត់ជាលើកទី2ដោយសាលារាជធានីភ្នំពេញសំអាងពីសន្តិសុខមិនអំណោយផល
គណៈរដ្ឋាភិបាលនៅបន្តពង្រាយកងកម្លាំងដើម្បីទប់ស្កាត់ចរន្តតវ៉ាប្រឆាំងនឹងមហិច្ឆតាវៀតណាមលើទឹកដីកម្ពុជាក្នុងគម្រោងអភិវឌ្ឍត្រីកោណ CLV សាលារដ្ឋធានីភ្នំពេញអះអាងថាយោងតាមស្មារតីនៃកិច្ចប្រជុំរួមនៅថ្ងៃទី20ខែសីហានេះខ្លួនស្នើសុំគណៈបកកម្លាំងជាតិឲ្យពន្យារពេលធ្វើសមាជវិសាមញ្ញដែលគ្រោងនឹងធ្វើនៅថ្ងៃទី25សីហានេះបន្ថែមពីនេះក៏ភ្ជាប់ទៅនឹងសារគម្រាមថាក្នុងករណីគណៈបកកម្លាំងជាតិមិនគោរពស្មារតីនៃកិច្ចប្រជុំខាងលើនោះគណៈបកកម្លាំងជាតិត្រូវទទួលខុសត្រូវទាំងស្រុងចំពោះមុខច្បាប់ជាធរមានបើតាមសាលាក្រុងកាហាមនេះដោយសារតែសមត្ថកិច្ចពុំអាចផ្ដល់កិច្ចការពារសន្តិសុខសវត្ថភាពជូនគណៈបកកម្លាំងជាតិបានតាមការគ្រោងទុករបស់គណៈបកកម្លាំងជាតិនេះត្រូវធ្វើសមាជវិសាមញ្ញនៅថ្ងៃទី25សីហាឆ្នាំ2024នៅទីតាំងឯកជនមួយកន្លែងក្នុងភូមិព្រែកតឡុង1សង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញមានអ្នកចូលរួមប្រមាណជាង400នាក់ដោយគ្នានេះដែរកាលពីថ្ងៃទី12សីហាសាលារាជធានីភ្នំពេញបានចារចោលសំណើរបស់គណៈបកកម្លាំងជាតិដែលបានស្នើសុំទីតាំងទីលានប្រជាធិបតេយ្យដើម្បីរៀបចំសមាជវិសាមញ្ញដែលគ្រោងអ្នកចូលរួមចំនួនជាង1500នាក់ដោយសាលាក្រុងភ្នំពេញថាទីលានប្រជាធិបតេយ្យជាទីកន្លែងសម្រាប់បញ្ចេញមតិសាធារណៈតែប៉ុណ្ណោះមិនមែនជាកន្លែងសម្រាប់គណៈបកនយោបាយណាមួយរៀបចំធ្វើសមាជនោះទេនឹងណែនាំឲ្យធ្វើសមាជនៅទីស្នាក់ការរបស់គណៈបកខ្លួនវិញយ៉ាងណាការរៀបចំសមាជរបស់គណៈបកកម្លាំងជាតិនេះក្រោយពីប្រធានគណៈបកគឺលោកសុនចន្ទធីនៅបន្តជាប់ឃុំដែលការចាប់ប្រកាន់ត្រូវបានគេមើលឃើញថាជាចេតនានយោបាយដើម្បីបិទខ្ទប់សម្លេងអ្នកនយោបាយបកចំទាស់ពីសៃវៀនប្រកួតប្រជែងជាការកត់សម្គាល់វិធាននេះក្រោយពីមានរឿងនាំបកកណ្ដាលអំណាចគឺលោកហ៊ុនសែនបានធ្លាក់ចុះប្រជាប្រិយភាពយ៉ាងគំហុកចាប់តាំងពីឆ្នាំ2013និងឆ្នាំ2017ដែលសម្លេងឆ្នោតការឡើងទៅគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដែលមានរឿងនាំគឺលោកសំរងស៊ីនិងលោកកឹមសុខាប៉ុន្តែបរិបទនោះត្រូវបានគេមើលឃើញថាក្រុមរូបភាពភ័យខ្លាចរបស់លោកហ៊ុនសែនបានប្រឌិតរឿងចោទប្រកាន់ទៅលើរឿងនាំគណៈបកសង្គ្រោះជាតិបញ្ជាឲ្យតុលាការរំលាយគណៈបកប្រឆាំងចេញពីសៃវានយោបាយនិងចោទប្រកាន់រឿងនាំបកនោះមិនឲ្យធ្វើនយោបាយនិងបង្កើតប្រព័ន្ធបោះឆ្នោតខ្លាំងខ្លាជាដើមដែលបរិបទនេះធ្វើឲ្យប្រជាពលរដ្ឋរងគ្រោះនៅអំពើពុករលួយប្រទេសជាតិជួបនឹងបញ្ហាចាក់ស្រេះរួមទាំងបញ្ហាបូរណភាពទឹកដីជុំវិញការដាក់ខេត្ត4មានខេត្តរតនគិរីមណ្ឌលគិរីក្រចេះនិងស្ទឹងត្រែងដែលអភិវឌ្ឍជាមួយវៀតណាមដែលកំពុងជំរុញឲ្យមានចរន្តទៀមទាឲ្យមានរណំបកកណ្ដាលអំណាចដកខ្លួនពីនយោបាយបម្រើមហិច្ឆតាវៀតណាមតាមរយៈដកខ្លួនពីគម្រោង CLV នេះជាកំពុងពង្រីកភាពភ័យខ្លាចទៅដល់ជនជាតិដើមភាគតិចរស់នៅខេត្តជាប់ព្រំដែនអេសានប្រទេសសម្រាប់ជនជាតិដើមចង់ឃើញរដ្ឋាភិបាលទប់ស្កាត់កុំឲ្យការអភិវឌ្ឍខ្លាចជាអាវុធសម្រាប់សុភមង្គលគ្រួសារនិងសហគមន៍របស់ពួកគេជាម្ចាស់ស្រុកសូមស្ដាប់សេចក្តីរាយការណ៍របស់កញ្ញាឌីឌីកាដូចតទៅសហគមន៍ជនជាតិដើមភាគតិចពូនុងខេត្តមណ្ឌលគិរីនិយាយថាគម្រោងអភិវឌ្ឍរបស់រដ្ឋាភិបាលមួយនៅតំបន់នោះកំពុងផ្ដោតគោលដៅទៅតំបន់ធនធានធម្មជាតិដែលនឹងគម្រាមគំហែងដល់សុភមង្គលគ្រួសារនិងសហគមន៍ពួកគេជាម្ចាស់ស្រុកបើគ្មានអ្វីប្រែប្រួលក្តីបារម្ភនេះកើតឡើងក្រោយពេលដែលមានមនុស្សមួយក្រុមបានបង្ហោះដ្រូននិងចុច GPS នៅតំបន់ការពារធនធានធម្មជាតិភ្នំឡៅកាស្របពេលដែលនៅទីនោះកំពុងមានបញ្ហារំលោភដីធ្លីសហគមន៍និងបាត់ល្មើសកាប់ទន្ទ្រានព្រៃឈើប្រជាសហគមន៍ជនជាតិដើមភាគតិចពូនុងនៅភូមិឡៅកាសង្កាត់សុខដុមក្រុងសែនមនោរម្យគូសបញ្ជាក់ថាក្តីកង្វល់នេះក៏ព្រោះតែឃើញសកម្មភាពមនុស្សប្លែកមុខមួយក្រុមដែលអះអាងថាពួកគេជាក្រុមវិស្វករអ្នកទាំងនោះចុះមកថតផ្ទះសម្បែងពលរដ្ឋនិងបង្ហោះដ្រូនធំៗ
ថតតំបន់ព្រៃឈើដែលពួកគាត់កំពុងការពារដោយគ្មានការជូនដំណឹងជាមុនជនជាតិដើមភាគតិចពូនងអ្នកស្រីផ្លឹកណាវីប្រាប់ VOD ឲ្យដឹងនៅថ្ងៃទី19ខែសីហាថាមួយសប្តាហ៍ចុងក្រោយនេះមានមនុស្សប្លែកមុខមួយក្រុមមានគ្នាប្រមាណ10នាក់ជិះឡានពីរគ្រឿងសំដៅទៅព្រៃសហគមន៍តំបន់ការពារធនធានធម្មជាតិភ្នំឡៅកាដោយពួកគេបានធ្វើសកម្មភាពបង្ហោះឧបករណ៍ថតរូបពីលើអាកាសដែលហៅថាដ្រូនរួមទាំងមានចុច GPS កំណត់ទីតាំងទៀតផងអ្នកស្រីបន្តថាអញ្ញាធមូលដ្ឋានពុំបានផ្ដល់ដំណឹងដល់ប្រជាសហគមន៍ពីគោបំណងនិងវត្តមានក្រុមមនុស្សទាំងនោះឡើយដែលធ្វើឲ្យពួកគាត់បារម្ភខ្លាចមានការរំលោភលើដីសហគមន៍និងព្រៃឈើដែលនៅសេសសល់ពីការបំផ្លិចបំផ្លាញរបស់ក្រុមហ៊ុនឯកជនឥឡូវនៅសល់តែដីមួយចំនួនតិចបំផុតបើសិនជាគេត្រូវយកទៀតគេអភិវឌ្ឍទៀតអញ្ចឹងមិនដឹងជាឲ្យប្រជាពលរដ្ឋចិញ្ចៀតដើមតិចពួកខ្ញុំនឹងឃើញយ៉ាងមិនទេខ្ញុំគិតថាសម្រាប់ខ្ញុំគឺខ្ញុំមិនអីទេខ្ញុំគិតថាប៉ុណ្ណឹងខ្ញុំរស់នៅប៉ុណ្ណឹងក៏បានដែរប៉ុន្តែអ្វីដែលខ្ញុំបារម្ភជាងគេបំផុតគឺកូនចៅចំនួនក្រោយណាគាត់អត់ដឹងថាដីហ្នឹងជាដីរបស់គាត់ទេគាត់អត់ដឹងទេដឹងថាមរអ្នកថ្មីហ្នឹងគឺគេថាគេដីរបស់គេហើយយើងអ្នកបានតែត្រឹមតែកញ្ជះគេអញ្ចឹងយូរគេយើងហ្នឹងខ្លាចជាទីស្គាល់គេហើយដូចថាយើងមានតោះបីទៅលើទឹកដីខ្លួនឯងជីវភាពជនជាតិដើមភាគតិចពូនងភាគច្រើនគឺពឹងផ្អែកទៅលើរបបកសិកម្មលើដីចម្ការវល់ជុំនឹងការប្រមូលអនុផលពីព្រៃឈើមានដូចជាសិតផ្លែឈើបន្លែនិងជ័រចេញពីដើមច្បាស់ជាដើមតែក្នុងរយៈពេល14ឆ្នាំកន្លងមកនេះពលរដ្ឋនៅសហគមន៍ភូមិឡៅកាបានប្រឈមទៅនឹងភាពក្រីក្រក្រោយក្រុមហ៊ុន Villa Development របស់ភរិយាលោកញឹមលុចអតីតអភិបាលរងខេត្តមណ្ឌលគិរីបានទន្ទ្រានទៅលើដីសហគមន៍ដីចម្ការវលជុំកាប់ដើមច្បាស់នឹងបំពល់គោក្របីអ្នកស្រុកងប់ជាហោហែមកទល់ពេលបច្ចុប្បន្ននេះលើសពីនេះប្រជាសហគមន៍ដែលចេញតវ៉ាត្រូវបានក្រុមហ៊ុនបដិងឡើងតុលាការជាបន្តបន្ទាប់គណៈអាជ្ញាធរមូលដ្ឋានរើសអើងពួកគាត់ដែលធ្វើឲ្យពលរដ្ឋជនជាតិដើមភាគតិចមានភាពបាក់ស្បាតនៅពេលឮថាមានគម្រោងអភិវឌ្ឍនឹងនៅពេលមានមនុស្សផ្លែកមុខចូលមកមូលដ្ឋានប្រធានសហគមន៍ការពារតំបន់ធនធានធម្មជាតិភ្នំឡៅកាអ្នកស្រីខ្វាងទុំឲ្យដឹងថាពួកគាត់បានចុះទៅតាមដានករណីនេះដោយក្រុមមនុស្សទាំងនោះប្រាប់ថាពួកគេជាវិស្វករមកពីរាជធានីភ្នំពេញហើយពួកគេនិយាយជាភាសាបច្ចេកទេសតកតងទៅនឹងធម្មពលអគ្គិសនីដែលគិតជាគីឡូវ៉ាត់ដើម្បីយកទៅសិក្សាដោយមិនទាន់មានការសម្រេចណាមួយនេះទេតែយ៉ាងណាអ្នកស្រីថារាល់គម្រោងអ្វីក៏ដោយពួកគេត្រូវជូនដំណឹងតាមរយៈអញ្ញាធមមកពលរដ្ឋក្នុងមូលដ្ឋានជាមុននិងពន្យល់ពួកគាត់ឲ្យបានច្បាស់លាស់ពីគម្រោងទាំងនោះចា៎បើតាមចិត្តខ្ញុំតាមខ្ញុំយល់បើគាត់រាល់គាត់អភិវឌ្ឍខ្ញុំមិនចំទោះហើយខ្ញុំមិនមែនថាអីដែរដោយសារតើពួកខ្ញុំក្នុងនាមជាម្ចាស់ស្រុកជាជាតិដើមភាគតិចជាស្រុកកំណើតដល់ហ្នឹងដល់ពេលគាត់អភិវឌ្ឍមួយត្រូវតែខ្ញុំសុំចេញអាជ្ញាប័ណ្ណមុនគេទី1អាជ្ញាប័ណ្ណទី2គាត់ត្រូវតែហៅសហគមន៍ពួកខ្ញុំមិនអាចដែលសហគមន៍ពួកខ្ញុំមិនតន់យល់មិនតន់ដឹង
ពីការអភិវឌ្ឍន៍ផងតើគាត់ប្រចាំពីបីដងគាត់សិក្សាពីម្ដងឲ្យយល់សិនបានគាត់អភិវឌ្ឍស្ត្រីប្រធានសហគមន៍រុកនេះសង្ស័យថាក្រុមវិស្វករទាំងនេះអាចកំពុងសិក្សាពីគម្រោងបង្កើតវិរីអគ្គិសនីឬអាចជាការទាញយកធម្មពលពីខ្យល់ឬព្រះអាទិត្យផងដែរតែយ៉ាងណាពុំមានការបញ្ជាក់ច្បាស់លាស់នោះឡើយដោយអ្នកស្រីថាអញ្ញាធោភូមិឃុំនិងប៉ុស្តិ៍នគរបាលសង្កាត់សុខដុមក៏មិនបានដឹងពីគោលបំណងរបស់ពួកគេដូចគ្នាជុំវិញរឿងនេះអភិបាលក្រុងសែនមនោរម្យលោកហៀកសុផានប្រាប់ VOD ឲ្យដឹងថាការបង្ហោះដ្រូននៅតំបន់ភ្នំឡៅកានេះគឺជាគម្រោងអភិវឌ្ឍធម្មពលអគ្គិសនីស្អាតរបស់ក្រសួងរ៉ែនិងធម្មពលដែលកំពុងសិក្សាពីការទាញយកធម្មពលខ្យល់មកប្រើប្រាស់ជំនួសឲ្យធម្មពលបានមកពីចំហេះប្រេងឥន្ធនៈលោកបន្តថាពួកគេទើបតែចាប់ផ្ដើមសិក្សាប៉ុណ្ណោះពុំទាន់មានការសម្រេចណាមួយនៅឡើយទេយ៉ាងនេះក្ដីពលរដ្ឋជនជាតិដើមភាគតិចពូណុងលើកឡើងថាពួកគាត់តែងខ្លាចការរំលោភបំពានលើដីសហគមន៍និងបារម្ភថាគ្មានការផ្ដល់សំណងដល់ពួកគាត់នៅពេលមានការអនុម័តគម្រោងអ្វីមួយដោយដែលក្រុមហ៊ុន Villa Development បានធ្វើកន្លងមកតែកិនរឿងនេះដែរមន្ត្រីសម្របសម្រួលសមាគមអាត6ប្រចាំខេត្តមណ្ឌលគិរីលោក B Vanney មានប្រសាសន៍ថារាល់គម្រោងអភិវឌ្ឍត្រូវមានការផ្សព្វផ្សាយនិងជូនដំណឹងដល់ពលរដ្ឋឲ្យបានច្បាស់លាស់នឹងបង្ហាញពីគោលនយោបាយដោះស្រាយសំណងឲ្យបានជាក់លាក់ដើម្បីកុំឲ្យពលរដ្ឋរួយបារម្ភឬការរារាំងណាមួយដែលប៉ះពាល់ដល់គម្រោងអភិវឌ្ឍន៍នោះអញ្ចឹងយើងស្នើសុំអាជ្ញាធរដើម្បីពង្រឹងគោលនយោបាយអភិបាលកិច្ចល្អនឹងយើងត្រូវតែធ្វើការផ្សព្វផ្សាយជូនប្រជាពលរដ្ឋឲ្យបានដឹងពីគម្រោងអភិវឌ្ឍន៍និងអត្ថប្រយោជន៍ពីគម្រោងនិងការទទួលបានប្រយោជន៍របស់ប្រជាពលរដ្ឋពីគម្រោងមួយមួយនឹងហើយបង្ហាញពីគោលនយោបាយក្នុងការដោះស្រាយសំណងនឹងឲ្យបានជាក់លាក់កុំឲ្យមានតែគម្រោងហើយនៅពេលដែលអនុវត្តទៅប៉ះពាល់អត់មានគោលនយោបាយដោះស្រាយសំណងនឹងជាក់លាក់ធ្វើឲ្យប្រជាពលរដ្ឋមានការតវ៉ាឬក៏មិនពេញចិត្តក្នុងការអនុវត្តគម្រោងវិនិយោគនឹងឯងបច្ចុប្បន្ននៅសហគមន៍ជនជាតិដើមភាគតិចពូណុងនៅតំបន់ភ្នំឡៅកានៅសោតដីសមោហភាពប្រមាណ3000ហិកតាដីចំការវល់ជុំជាង6000ហិកតាតំបន់ការពារធនធានធម្មជាតិនៅសល់ចំនួន2226ហិកតាដែលចូលរួមការពារដោយពលរដ្ឋក្នុងសហគមន៍ខណៈពួកគាត់កំពុងរងបណ្ដឹងកកុកនៅតុលាការដោយសារសកម្មភាពការពារធនធានធម្មជាតិនិងដីចំការរបស់ពួកគាត់ដែលរំលោភបំពានដោយក្រុមហ៊ុនឯកជនឥតឈប់ឈរខេត្តមណ្ឌលគិរីជាខេត្តមួយក្នុងចំណោមខេត្ត3ទៀតដែលរដ្ឋាភិបាលកម្ពុជាបានដាក់ក្នុងតំបន់ត្រីកោណអភិវឌ្ឍរួមជាមួយវៀតណាម CLV ដែលគម្រោងអភិវឌ្ឍនេះកំពុងជំរុញឲ្យមានរលកតវ៉ាទាមទារឲ្យមេដឹកនាំបកកាន់អំណាចដកខ្លួនចេញវិញដើម្បីទប់ស្កាត់មហិច្ឆតាវៀតណាមលេបទឹកដីការដែលខេត្តជាប់ព្រំដែនមួយនេះត្រូវបានដាក់ក្នុងគម្រោង CLV ត្រូវបានគេមើលឃើញថាក្រៅពីហានិភ័យនៃបូរណភាពទឹកដីក៏ត្រូវបានគេមើលឃើញថាវានឹងជំរុញឲ្យមានចរន្តរំលោភដីធ្លីកាន់តែច្រើនពីសំណាក់ក្រុមគ្រួសារអ្នកមានអំណាចដើម្បីតែប្រយោជន៍បពួកនាងខ្ញុំឌីលីកា VOD បាទលោកនាងជាទីមិត្តរីកម្មវិធីផ្សាយរបស់ VOD នេះពេលនេះចាប់តែប៉ុណ្ណេះសាករិយ VOD សូមថ្លែងអំណរគុណប្រិយមិត្តដែលតែងតែគាំទ្រនិងទស្សនាកម្មវិធីផ្សាយរបស់ VOD
VOD ទទួលយកការរិះគន់ពីប្រិយមិត្តគ្រប់មជ្ឈដ្ឋានដើម្បីកែលម្អនិងផលិតអត្ថបទព័ត៌មានឲ្យមានលក្ខណៈកាន់តែស៊ីជម្រៅបន្ថែមទៀតព័ត៌មានពិតនឹងស៊ីជម្រៅជាមូលដ្ឋានគ្រឹះសម្រាប់ចាត់ត្រូវរបស់អស់លោកនាងក្នុងជីវិតរស់នៅប្រចាំថ្ងៃនិងការជ្រើសរើសមេរៀននាំតាមសង្គមប្រជាធិបតេយ្យការសិក្សានានារកឃើញថាការដឹកនាំបែបរំលោភអំណាចនិងគំរាមកំហែងដល់ប្រព័ន្ធនីតិរដ្ឋដែលបរិបត្តិនេះធ្វើឲ្យកំណើនសេដ្ឋកិច្ចស្ទើរតែទាំងអស់ធ្លាក់ក្នុងដៃក្រុមគ្រួសារអ្នកមានអំណាចរីឯបរតខ្លាចជាជនរងគ្រោះនៃអំពើពុករលួយបាទលោកលនាងជាទីមេត្រីខណៈពេលនេះខ្ញុំបាទប៉ុលសម្បត្តិនិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលាចប់ប៉ុណ្ណឹងចាំមើលទៅសូមមានតែរឿងមួយយ៉ាងទេគឺថាពពរត់សុខចិត្តធ្វើពលិកម្មតស៊ូក្រោកឡើងព្រមព្រះទូទាំងប្រទេសពោះក្រោកឡើងព្រមព្រះទូទាំងប្រទេសដូចជាប្រទេសកាន់របបផ្ដាច់ការគេធ្លាប់ធ្វើឲ្យតើគឺថាបើមិនហ៊ានទេនៅតែចឹងនៅនៅតែស្រីយំសោកនៅចឹងនៅបបផ្ដាច់ការនៅដើរចាប់ចឹងពោះគេអត់ឈប់ទេពួកជនផ្ដាច់ការហ្នឹងអត់ឈប់ទេវាតបពីខ្មែរក្រហមមករងទុក្ខវេទនាយូរហើយអន្តរជាតិមកពិភពលោកមកជួយថាកុំឲ្យខ្មែរធ្វើជាងតទៀតអ្នកកាន់អំណាចទៅកាន់របបជាតុបតៃសេរីភពៈគោរពសិទ្ធិរបស់ប្រជាពលរដ្ឋមានធ្វើតាមណាប្រជាជនពោះសាអំណាចរបស់ខ្លួនធ្វើបាបប្រជាពលរដ្ឋណាឡើងសំលេងច្រើនម្លេចោលទៀតពោះវានឹងដឹងច្បាស់ហើយតើបើបោះស្រោចត្រឹមត្រូវទៅមានបញ្ហាកើតឡើងអត់ទេទៅប្រទេសខ្លះគេប្រទេសទៅទីទីគេគ្រប់ធ្វើឲ្យតើគេបោះស្រោចក៏ត្រឹមត្រូវមានតុលាការត្រឹមត្រូវគេធ្វើមកក៏ត្រឹមត្រូវបើគេមានសុខសบายទាំងអស់គ្នាទៅពោះនេះធ្វើបាបរៀមមកពោះជនផ្ដាច់ការនឹងធ្វើបាបរះអត់ឈប់ពោះអត់ឈប់នៅតែធ្វើបាបជារះរបស់ខ្លួនហើយតើខ្មែរសុខចិត្តក្រោកឡើងព្រមព្រះទូទាំងប្រទេសទេពោះពោះក្រោកឡើងតែមកពេលទេអានឹងបញ្ចប់របបផ្ដាច់ការនឹងតែបើមិនក្រោកទេនៅតែចឹងរងចាំឲ្យប្រជាជនសុខចិត្តសាងល្អដូចមិនងាយទេពូមិនងាយទេបើចឹងប៉ុណ្ណឹងគេឲ្យគិតខុសខ្លួនឯងជាបរិបទពិចារណាខ្លួនឯងទៅពូទៅអត់ទៅរួចហើយតែណាបាទចឹងបើចឹងបើណ៎បើ
ប៉ុណ្ណឹងចេះសុំចប់ទៅនឹងចប់អឺចុះអបបជាជនជួយវិជារសមួយថ្ងៃមួយថ្ងៃលឺសុទ្ធទៅបបជារះដើរចាប់វិជារឿងមួយវិជារះយកវិជារះជាខ្មាំងជាសត្រូវតើទឹកដីនៅសល់ទេអត់ទេអត់សល់ទេយូរទៅវិញអស់ហើយបងវិជារះក្រោកឡើងតស៊ូអត់បានទឹកដីរបស់ខ្លួនមានសិទ្ធិតវ៉ាក៏អត់បានគេចាប់ដាក់គុកដាក់ជីវៈហើយចឹងដល់ចឹងពេកចឹងនឹងធ្វើមិនហើយក៏មកកម្មផលឯណាកម្មផលយើងទៅក្រោកឡើងតស៊ូអូអន្តទៅតែកម្មផលណាទេក្រោកឡើងតស៊ូបើមិនតស៊ូនៅតែចឹងបើហើយរងចាំឲ្យប្រជាជនឲ្យគេសុខមកទើបមិនឃើញទើបមិនឃើញមែនសុំសុំថ្ងៃនេះសូមចប់ប៉ុណ្្នឹងចុះបងខ្ញុំសូមអរគុណ Thank you